ជំរាបសួរឲ្យបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងមកបេះផ្លែប៉ោមគិតថាចង់ដាក់នៅក្នុង YouTube ពួកអីអត់តែបានញ៉ៃខ្មែរយូរហើយផ្លិចខ្មែរអស់ហើយមកជាមកសកអាមេរិក 5-10 ឆ្នាំ តើអញ្ចឹងរៀងផ្លិចខ្មែរតើឲ្យចង់ថតនៅក្នុងដាក់នៅក្នុង YouTube ហើយនឹងដើម្បីញ៉ៃខ្មែរបាន ពួកអីធ្វើមានប្តីអាកាងហើយនឹងធ្វើការ ជាមួយអាកាងតើអញ្ចឹងអត់សូវចេះអឺផ្លេកពាក្យខ្មែរច្រើនអ្នកកូនណាហៃលឹមគេជំរាបសួរមើលហ្នឹងហើយនេះមកបេះផ្លែប៉ោមថ្ងៃហ្នឹងចាញ់ខ្ញុំថតឲ្យមើលហើយនឹងធ្វើយកទៅធ្វើតាណាប់ធ្វើ មកអូល្អណាស់ផ្លែប៉ោមល្អណាស់មកកាធុងពណ៌សនោះមកកាធុងនឹងសេះហៃហានីមកកាធុងនឹង $5 ហើយគេហៅ beilke farm អានេះគេហៅ gold rush អានឹងមានរសជាតិវារៀងជូរអែមដូចមានជាតិជូរអែមឆ្ងាញ់ហើយទុកបានយូរទៀតរដូវវាមាននៅពេល នៅពេលខែ 10 ខែ 10 បានវាឆ្ងាញ់ល្អហើយនឹងបើបេះអាហ្នឹងបេះនេះអាពណ៌មានថ្ងៃអាហ្នឹងបានផ្អែមឆ្ងាញ់ហើយមានជូរអែមញ៉ាំមួយម្បងម្ទេសដូចស្វាយអញ្ចឹង ល្អណាស់លោកអើយបងប្អូនមើលនេះ អ្នកកំញ៉ាំមួយអំបិលម្ទេសឆ្ងាញ់ណាស់វារឹងណាស់វារឹងស្រួយខ្ញោកអូ my goodness ផ្លែល្អណាស់អានេះសម្រាប់អានេះគេសម្រាប់ធ្វើផាយអឺអានឹងអត់សូវឆ្ងាញ់ទេញ៉ាំទៅទេវាជូរពេក តែគេឆ្ងាញ់ជាមួយផាយចាំមើលខ្ញុំទៅបេះហែមទៀតឡាយតែនិយាយបានបេះប្តីបេះអស់សុបាយពេលសុបេះហេះសុបាយហ្នឹងមកយកតែមួយធុងទេព្រោះអឺដល់គេមួយធុងទៅពីរធុងចាំមើលសិនទៅបេះសុបាយពេលយកពីរធុងអរហើយនៅណែអឺឡើងស្រួយខ្ញោក ឆ្ងាញ់មែនតើ រសជាតិដូចជាជំនួសស្វាយកៅចិនពេលចាស់ទៅកៅចិនអូកែលីមីតពេលចាស់ទៅឡើងស្រួយខ្ញោខៃយើងនិយាយទៅឆ្ងាញ់មែនតើវាឆ្ងាញ់ជាងប៉មធម្មតាអឺនំផ្អែមហ្នឹងហើយអឺបើសិនជាចាំមើលខ្ញុំយកធ្វើឲ្យមើលរបៀបយើងធ្វើអាពូសអស We put them in the dehydrator. So anyway, we finished picking, so we're gonna go home and it's not working today, so bye. Oh, chalam dia dai bong paon ke ye ta nyai khmae tau klik khluon tau chi nyai angle veng to anchang man chang thot chea video dambei nyai khmae ban chern pu វាផ្លេកខ្មែរខ្លះដែរហ្នឹងហើយអូខេហ្នឹងបាយបាយ